អត់មានអ្នករំអ្នកច្រៀងនេះសំបីតែមួយនឹងបានមកកើតជាមនុស្សឬទេវតាអត់ទេទៅនរកទាំងអស់អស្ចារ្យហ្នឹងអញ្ចឹងបានជានាងនឹងទៅសួរព្រះអង្គថាបបិទ្ធព្រះអង្គដោយចម្រើនអានោះយើងនិយាយកាត់ណា កណា រឿងនឹងពេកបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំប្រកាសណាជាអ្នករំច្រៀងអាបែងលបាំរំច្រៀងហើយអ្នកបង្ហាត់នោះថាខ្ញុំនឹងអស់ជីវិតទៅទៅកាន់នៅអាអាអាបៈ បាត់រហូតចា បតុទេវតាអញ្ចឹងខ្ញុំតាំងកន្លែងទៅខ្ញុំភ្លេចបតុទេវតាអញ្ចឹងដែលទេវតានឹងសម្បូរទៅដោយអឺអឺសបាយណាហៅថាកន្លែងសបាយទេវតានោះទៅកើតទៅគឺកើតទៅកន្លែងសបាយតែម្ដងដល់ព្រះអង្គសម្ដែងថាមនានាងអ្នករំអ្នកជ្រៀងនេះកាលដែលអស់ជីវិតទៅមិនមែនទៅកើតបតុទេវតានោះគឺទៅកើតបតុនរុទៅកើតបតុនរុហ្នឹងណាគឺនរុឆ្ងាយនរុនោះវាអឺលំបាកលំបិនមែនតើណាណាទើបបងព្រះអង្គលោកចែងជាចងជាគាថាថាមនានាងទីមនាងមនានាង ការដែលគេមិនទាន់មានលោភៈអ្នកឯងធ្វើឲ្យគេកើតលោភៈការដែលមិនទាន់មានទោសៈអ្នកឯងជ្រៀងជ្រៀងរំឲ្យគេកើតទោសៈការអ្នកឯងកាលដែលគេមិនទាន់មានមោហៈធ្វើឲ្យគេកើតមោហៈអញ្ចឹងលោភៈទៅកើតប្រែតអាទោសៈទៅកើតនរកមោហៈទៅកើតដេរិឆាននិងអសុរកាយអញ្ចឹងគឺការរំច្រៀងនេះយើងមើលកាលពីអឺសម័យមុន យើងលេងចកេលេងអីលេងលខោនអីយើងតែងតែបោះរោងតាមវាស្រែដែលយើងច្រូតហើយលោកគ្រូមែនទេ កណា ហើយដល់ពីចេញយៈមកអាក្វៃនេះវាគប់យៈគប់វាស្អប់យៈយៈស៊ីគេស៊ីស៊ីឯងអញ្ចឹងណាគប់អានដីគប់នឹងដំបងក៏មានខឹងនឹងយៈខឹងនឹងយៈចាប់លោកគេបើអាណាដើរតួកាយនឹងគប់ដីដំគប់នឹងអីទៅតាមក៏ពិតគេដើរសាច់រឿងសោះឯងនឹងមើលនឹងទៅខឹងជំនួសគេនឹងទៅ ចូលតួគេ ចូលទូមគេទៅអញ្ចឹងធ្វើឲ្យហើយបើសិនជាមិនទាន់មានរាគៈទេអាអ្នកលេងហ្នឹងវាខើចលើខើចកោងកើតរាគៈហ៎ ការគេ កើតរាគៈអាអ្នកមើលហ្នឹងកើតរាគៈជាមួយនឹងអាអ្នករៀងលបាំហ្នឹងឯងហើយដល់មិនទាន់មានទោសៈទេអាអ្នកចាប់លោកគេនៅលើឆានោះត្រូវដំបងហើយនិយាយពីគេដើរទូកំសត់អាដើរទូកំសត់គេងាប់កូនគេងាប់ប្តីអស់ទៅ លោកជោគផ្សែង ហ្នឹងហើយងាប់កូនងាប់ប្តីអស់ទៅគេមិនដាក់ថង់មួយគេមិនចុះទៅលើឆាកអាមែនតើ ចុះសុំលុយឯង ចុះទៅលើថាសំលុយ បានលុយ គេច្រៀង ទាំងថង់ បណ្ដោបានលុយថង់គេវាយួរទៅវិញវាសើចអើយសើចវាសើចអាអ្នកមើលនោះវាថាអាចឈួត ខំផ្ទះកដាល យល់ទេវាយួរលុយទៅចាយអស់អញយំលេងសើវាធ្វើមែនតើដាក់លុយឲ្យគេហើយយំអូនហើយអាណិតដល់កូនកូនឯងងាប់អស់មែនទេហើយប្តីកូនឯងក៏ងាប់ដែរហើយនោះយកលុយទៅចាស់ចាស់ហើយក៏យំជាមួយដែរអានោះវាយំមែនតើណាដល់ដល់ពេលវាចប់ទៅវាសើចអើយសើចថាអឺមនុស្សយើងមានអញ្ចឹងដែរអស់ចាហ៎អញ្ចឹងឈួតឬក៏មិនឈួត ឈួតហើយ អញ្ចឹងអ្នករំអ្នកច្រៀងនេះគឺ ចូលតួ អត់មានទេណាអត់មានទេណាសំបីតែសិក្ខាបទมันមាននញ្ញគីតវាឬក៏มันមានឧច្ចាសយណៈក៏ដោយប៉ុន្តែព្រះអង្គហេតុអីបានជាព្រះអង្គអត់ឲ្យយើងរំរឿងច្រៀងព្រោះវាមានទោសដោយបាញ់មិញណាទោសខ្លាំងណាស់រឿងរំរឿងច្រៀងនេះក៏អត់មានទៅអឺកើតជាមនុស្សទេវតាសំបីតែមួយដែលព្រះអង្គប្រមាលមើលត្រឡប់ថយក្រោយវិញ91ផែនដីហ្នឹងមិនលមាក់លមួមទេណា90 91ក្រែងថាមានអ្នករំច្រៀងនឹងអាចទៅកើតឋានសួគ៌កើតមនុស្សម៉ាក់មួយឯណាវាអត់ទេណាទៅទីឆាញ់តែហ្មង រក្សាសិលលេងល្បែង ណាលេងលបែង មួយគ្នាដាក់បាយយមុខ អាបាយយមកដូចគ្នាអាលេងលបែង ចុះបង អ្នកឈ្នះ ឧទាហរណ៍បើរក្សាសិល5តាច្រៀងលេងកំសាន្តជាមួយនៅក្នុងផ្ទះក្នុងអីធម្មតា ដូចគ្នាឲ្យតែរំច្រៀង កូននាងចូលទៅជាង អញ្ចឹងបើតាមបាត់បាត់ទៅហើយគាត់បានទេព្រះអង្គសព្វញ្ញុតញាណណាអត់បានទេព្រះអង្គថាម៉ាត់ណាគឺម៉ាត់នៅហើយ ពេលច្រៀងនឹងយើងមិនមែនបានមើលចិត្តអីវាកើត កើតលួ លួ ត តកើត អត់ទេ នេះកើត ចឹងកណា លោ ច្រឡំ ភៈ ព្រះអង្គកណាក៏ច្រឡំថារក្សាបោសុតហ្នឹងតែថ្ងៃរក្សាតែថ្ងៃអឺ សិល សិលហ្នឹងទេអញ្ចឹងថ្ងៃសិលហ្នឹងអត់តបតែងអត់ច្រៀងអត់អីកណាអញ្ចឹងកណាច្រឡំ តាមពិតអា វាអត់ត្រូវក្នុងសិក្ខាបទគឺវាត្រូវក្នុងអបាយមុខណា គឺរហូតណាស់ដែលយើងកាន់សិល5យើងមិនសម្មែនអត់សម្លាប់តែមួយថ្ងៃស្អែកឡើងយើងសម្លាប់ត្រី អត់ទេ សម្លា អត់ ប់អី ទេ ចង់និយាយសារបាយ ហ្នឹងមិនធម្មតាព្រះអង្គអឺការតបតែងខ្លួនអីហ៎បង អឺតបតែងខ្លួនក៏យើងមើលដែរគាត់តែយើងតបតែងខ្លួនដើម្បីអ្វីអញ្ចឹងណាបើសិនតែយើងតបតែងខ្លួនដើម្បីសម្ដៅតែរាគៈតែម្យ៉ាងយើងមានទោសអាចទៅក៏សត្វតិរិឆានបាន តបតែងខ្លួនដល់ហ្នឹងដល់តប តែយើងតបតែងខ្លួនថាអឺដើម្បីឲ្យកាយនេះអឺដើម្បីថែរក្សាសុខភាពដើម្បីថែរក្សាស្បែកនឹងកុំឲ្យកើតរោគកើតគីអីអញ្ចឹងណាអត់អីទេអត់អីទេ ចុះព្រះអង្គអឺពេលដែលស្ដាប់ចម្រៀងស្ដាប់អីធម្មតាស្ដាប់គេស្ដាប់ស្ដាប់ចាក់នៅក្នុងអឺ ទី YouTube ក្នុងអីចឹងធម្មតា ចង់ចង់ស្ដាប់ហ៎ អត់ទេចង់និយាយថាបើកស្ដាប់បើកអីធម្មតា អត់ទេអត់បានដូចគ្នាតែចង់បើកតែចង់បើកបា បើ ប បើកទៅចំចេញចម្រៀងចេះអី បើចេញចម្រៀងតែចង់ចង់ស្ដាប់អត់ នៅលើគណៈចិត្តដឹងដោយ សឹ ខ្លួនឯង កសំចិត្តទេតែចិត្តចង់ស្ដាប់អត់តែបើអត់ចង់ស្ដាប់ទេវាលឺមិនក៏លឺទៅ ព្រះអង្គមាន ព្រោះអឺតោវាកើតដោយកាយកើតដោយវិចារកើតដោយចិត្ត ចឹងវាមានចិត្តជាប្រធាននេះហ៎ អញ្ចឹងវាមិនមែនកើតត្រឹមតែកាយទេបើអត់ចិត្តអញ្ចឹងណាយល់ទេចឹងឧទាហរណ៍ថាយើងមើលទូរស័ព្ទមើលមើលទៅយើងក៏អស់អស់ទៅវាមានគេអ្នកច្រៀងអញ្ចឹងហ៎អាអាអាអស់ដែលឮសូរគេច្រៀងនោះអត់ទាន់ត្រូវទោសទេយល់ទេហ៎ ក៏ពេលយើងចង់ស្ដាប់ ចង់ស្ដាប់ហូតមកក្រោមវិញអាហ្នឹងត្រូវទោសអាហូតមកក្រោមវិញហ្នឹងឯងបើបើអស់ហើយផាត់ផាត់ផាត់អត់អីទេ ប៉ុន្តែព្រះអង្គភាគច្រើនមិនងាយអ្នកដែលសាសិល5ធ្វើបានចឹងទេ អត់អត់យល់ អាហ្នឹងហើយមួយសែនកាប់ យល់ ចឹងបានជាប់នៅក្នុងភពរហូត 91កាប់ហើយ បទចម្រៀងខ្លះស្រាប់តែអួលដើមកនឹកបងប្អូននឹកអាហ្នឹងមនោសញ្ចេតនាចាត់ការយើងទៅកើតទៀត ហ្នឹងហើយអានោះវាមានកម្លាំងខ្លាំងណាស់បទចម្រៀងខ្វះអីអ្នកយើងស្ដាប់បទចម្រៀងគេគេច្រៀងឬកំសត់យើងយំដែរមែនទេហ្នឹងហើយវាយំជាមួយគេហ្នឹងមិនទាន់កើតរាគៈឲ្យកើតរាគៈមិនទាន់កើតទោសៈឲ្យកើតទោសៈមិនទាន់កើតមោហៈឲ្យកើតមោហៈនេះចម្រៀងនេះធ្ងន់ណាស់ បងអង្គ យល់ណាគាត់យល់ណា កណាយល់បាបបុណ្យនោះវានៅក្នុងចិត្តយើងហ្នឹង ក្នុងចិត្តយើងទេ កំណរអារម្មណ៍ហ្នឹងនៅក្នុងភវាំង អ្នក រី សិល្បៈ ករាយលោ ព្រោះ ភៈ សង្ខារពាក្យថាសង្ខារថាមកពាក្យថាសង្ ពាក្យ ខារ ថាសង្ខារ គឺលោភៈ គឺលោភៈ សង្ខារ សង្ខារ គឺទោសៈ គឺទោសៈ សង្ខារ សង្ខារ គឺមោហៈ គឺមោហៈ សង្ខារ សង្ខារ គឺរាគៈ គឺរាគៈ ឃើញទេវាបង្កសង្ខារ កណា បើជាលោភៈវានាំសត្វទៅប្រែតបើជាទោសៈនាំសត្វទៅនរកបើជាមោហៈនាំសត្វទៅកាន់តិរិឆានអសុរកាយឃើញកិច្ចផុតដែរអត់មានកិច្ចផុតមកមួយ អូយវាសុទ្ធតែសោយនៅអារម្មណ៍ សោយនៅអារម្មណ៍កំណរសង្ខារកើតឡើង អូយព្រះអង្គ អញ្ចឹងអ្នកសិល្បៈអ្នកអីហ្នឹង ចង់លុប Facebook ឈប់មើលបដ ாய் អត់មានកិច្ចរួចទេសមាញទៅហើយនេះហើយរំជាអេជាអាតិតទួយដាក់គ្នាអាអ្នកមើលនឹងមិនសើយល្អអស់ហើយ អញ្ចឹងអ្នកសិល្បៈឃើញគាត់កសាងពហិយកសាងអីច្រើនដែរ ឥឡូវអាហ្នឹងបនផ្សេង បនផ្សេង ផ្សេង ប៉ុន្តែ បនផ្សេងបា គាត់ ផ្សេង ត្រូវតែធ្លាក់ទៅដែរ ឲ្យតែមានឱកាសឲ្យតែកម្មមានឱកាសចឹងចឹងអឺ កម្មជ្រេជ្រេ ព្រះអង្គមានព្រាហ្មណ៍ម្នាក់ទៅសួរព្រះអង្គបងពេទ្យព្រះអង្គដ៏ចម្រើនខ្ញុំបករណាជាអ្នកសម្រាប់សត្វដូចត្រកគេប្រព្រឹត្តខុសក្នុងកាមអញ្ចឹងណា កណា តើខ្ញុំទៅកាន់ ពីណា អបាយភូមិមែនទេព្រះអង្គ ព្រះអង្គឆ្លើយថាម៉េចទេទេគាត់ព្រះអង្គឆ្លើយថាទេតែមួយមុខនេះណា ណា ចង់ហើយមួយទៀតខ្ញុំបកករណាតាំងពីតូចមកធ្វើតែទានរសាតសិលចម្រើនភាវនាបបិទ្ធព្រះអង្គដោយចម្រើនចុះខ្ញុំបកណាងាប់ទៅតការឋានសួគ៌មែនទេព្រះអង្គ ទេ ព្រះអង្គថាទេ ចាំមានតែព្រះអង្គអត់ដឹងទេតថាគតដឹងយល់ទេកា ណា ហើយយើងយើងឆ្ងល់ហ៎ សុខបានពី តែ ព្រះ តែ ថា កណា គាត់ដឹង អាចគិតថាចេះដូចគឺអាហ្នឹងស្ថិតនៅលើខណៈពេលចុងក្រោយរបស់គាត់ ហ្នឹងហើយខណៈ កណា ខណៈចុងក្រោយគាត់វា គឺ អឺកម្មហ្នឹងវា មានឱកាសឲ្យផល ឱកាសយ៉ាងម៉េច កណា បើវាមានឱកាសយ៉ាងម៉េច អាកាសដោយសារ ចុ មកពី ងក្រោយ ចិត្ត នោះគាត់យកដួងណាទៅ ចិត្ត បង ចុងក្រោយ យកដួងណា របស់គាត់ ទៅបង មានកុសលកម្មឬអកុសលកម្មគាត់ទាញយកអា គេទា ហ្នឹង ញយកអាណាបងអាអាអាទឹកចុងក្រោយឯណាអញ្ចឹងបានបងថាទេអត់ទេមិនមិនទាញទេមែនទេ កណា បើមិនទៀងទេស្រេចនៅគណៈចិត្តចប់ក្រោយតើអឺនៅក្នុងអឺតទាលបណៈពីរដួងណាលោកគ្រូ កណា ចតិបដិសន្ធិហ្នឹងក៏តោងយកនិមិត្តអីនិមិត្តជាកុសលឬគេជានិមិត្តអកុសលដោយច្រើនវានិមិត្តអកុសលហ្នឹងណាព្រោះធាតុទាំងឡាយនៅពេលចិត្តស្លាប់នេះវាកម្រើកខ្លាំងណា ខ្លាំង ដល់កម្រើកខ្លាំងទៅវាទោសៈវាកើតឡើងណា កណា អឺដោយលោកគ្រូថាឯណាឯកំពង់សោមលោកគ្រូអភិធម្ម កណា ដល់ពេលឈឺពេកក៏មានឲ្យចោលចានចោលឆ្នាំងហ្នឹងណាមិនធម្មតាទេ ចាំបង ខ្លាំងឈឺណាស់ ធ្វើបន់រើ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 ដល់ពេលហើយឧទាហរណ៍ទាញអាបាយភូមិតែបន់ហ្នឹងអាចទាញចេញមកវិញបានអត់ វាយើងទាំងអស់គ្នាហ្នឹងបុណ្យសលីខ្មៅទៅអបាយភូមិក៏មានមហាកុសល8ទៅជាមួយដែរទ្រាំតែអស់អាអកុសលហ្នឹងទៅបានវារើមកវិញទៅទេវតាក៏មានអកុសលមូល12ទៅជាមួយ អានោះកែវាវាវារើ ណា ជួនកាលមួយជាតិហ្នឹងវាអត់រើទេវាវាសោយអាចាស់ទៀត ណា គេហៅថាអឺអឺអកុសលអបធម្មអបតាឧបធម្មអកុសល ណា ឲ្យកាន់តែចម្រើនឡើងហើយថាឧបធម្មកកម្មបងហើយជួនកាលកុសលក៏ឧបធម្មកុសលឲ្យកើតឡើងមានហើយមានទៀតមានហើយមានទៀតមានហើយមានទៀតសុខហើយសុខទៀតអញ្ចឹងណាអញ្ចឹងវាស្រេចទាំងវាមានឱកាសឲ្យផលគឺវាឲ្យផលបង ទីផុតខ្លាយជាអ្នកលេងភព3 ទីបំផុតខ្លាយជានៅលេងពុកបីដដែល ចឹងព្រះអង្គកាក្មេងអីសបាយរំច្រៀងដល់ពេលចាស់ទៅរក្សាសិលអីអីទៅទៅ ស្រីលើខណៈចុ ថា ង កណៈចិត្តទេអាហ្នឹងហ៎ ចិត្តប៉ុន្តែអឺអត់អត់អត់ផុតអត់ផុតអឺវាមកថាយើងទៅសោយសុខហើយវាធ្វើទៅធ្លាក់ចឹងព្រោះយើងធ្លាប់ពីក្មេងណាយើងមិនធ្វើដល់ពេលចាស់ទៅបានសង្រួមទៅ ថាអារម្មណ៍អស់ហ្នឹងអត់អាចកុហកបានទេវាកូពីចូលទាំងអស់ខ្ញុំថ្ងៃមួយនោះអត់មានរបាននឹកឃើញអីផងស្រាប់តែឃើញយល់សពឃើញ មកគោលមក យកអាថ្នាំថ្នាំហួសដលេចាក់ឲ្យគេអង្គើលមកជុល5000ស្រាប់នឹកឃើញជុំអត់មានបាត់មែន ពុកមក ណាកណាអត់បាត់សោះហ្មងកូពីចូលក្នុងប្រវាំងយើងទាំងអស់ល្អអាក្រក់ ទៅវាំងមនោវិញ្ញាណ ណា មិនធម្មតាទេ អញ្ចឹងអារឿងកន្លងហួសជុំគិតទៅខំ ប៉ិន ធ្វើ ប៉ិន ដល់ល្អ លេងចេះយើងមានច្រកណា កណា យើងមានច្រកថាមនីបងសម្ដែងថាមនីភិក្ខុទាំងឡាយចូលភិក្ខុចម្រើនសមាធិព្រោះសមាធិមានកម្លាំងជាងអំពើបាប កណា នេះយើងមានច្រកណាបងបង្ហាញលោកលោកបង្ហាញច្រកយើងអញ្ចឹងយើងអាសាចូលទៅក្នុងសមាធិឲ្យបានច្រើនច្រើនខណៈមួយថ្ងៃយ៉ាងហោចណាស់ក៏បង្អោនដល់បាន3ដង4ដង5ដងសំខាន់ជាងគេយកដងកុំយូរយូរ ដូចអត់ចេះត្បង មកភ្លឹបមកភ្លឹប10នាទីក្តី5នាទីក្តីឲ្យនៅ ឲ្យជាអាវ ឲ្យនៅក្នុងកុសលអញ្ចឹងណា ចេះ បង តែ ជាពិសេសឲ្យនៅក្នុងការកំណត់នាមរូបណា ស្ដាប់ចេះស្ដាប់ នេះយើងកំពុងនិយាយបណ្ដាយោនិសោបណ្ដាក៏ប្រព្រឹត្តទៅបានឲ្យតែយើងមានយោនិសោថាអ្វីជាពពុនាមដែលកើតឡើងអ្វីជាពពុរូបដែលកើតឡើងអានាមរូបនេះវាមិនមែនកើតចាំតែយើងថ្មីទេមែនទេលោកគ្រូ កណា អាធាត4នេះមិនមែនកើតចាំតែយើងថ្មីទេ បានចាប់ មើលនៅក្នុងមន្ទីរពេទ្យណាវា កណា មានអ្នកជំងឺនឹងមានបានមកធ្វើសមាធិណាធាតុវាកម្រើកខ្លាំងហ៎វាស្រែកអាយយអាយយស្រែកពេញទៅពេទ្យហ្នឹងអញ្ចឹងដោយសារអីដោយសារអត់មានយោនិសោអញ្ចឹងក៏យើងបើកភ្នែកនិយាយនៅស្ងៀមไปយ៉ាងណាយ៉ាងណាឲ្យតែមានយោនិសោក៏យើងអាចកំណត់ដឹងបានអ្នកឃើញសំណួរណា អត់តនឹកឃើញហងព្រះអង្គតែព្រះអង្គពោលតិចទៀតទៅនឹកឃើញ ចាំពោដល់ពេញមកហើយ បើអត់ទាន់នឹកឃើញសំណួរអាត្មាលើកអាអំពីអាចរណៈ15វិជា3វិជា8ចរណៈ15ចង់ចង់លើកឡើងអំពីចរណៈ15ចេះរាល់គ្នានេះចរណៈ15 អត់ចេះហងព្រះអង្គ កណាចេះមិនអត់ចាំ ភ្លេចវិញហើយ ចាំអត់អស់ លោកគ្រូធ្លាប់បង្ហាត់តា ចណា នៅក្នុងភ្លេងអាត្មាបើកមើលឃើញលោកគ្រូបង្ហាត់ក្រាគេណា កណាសូមឱកាសនិមន្តព្រះអង្គ អត់ចេះទេ ចរណៈ15មាន នឹកសាក់មើលណាចរណៈ15ចែកជា3ក្រុម កណាចែកជា3ក្រុមក្នុងសិលសមាធិវិបស្សនាបដែល ទេអត់ទេអត់យ៉ាងទេចែកក្រុមសិលមកចែកក្រុមសិលមួយក្រុម ចែកក្រុមសិលមួយក្រុម ចែកក្នុងព្រះសទ្ធមមួយក្រុម ចែកក្នុងព្រះសទ្ធមមួយក្រុម ចែកក្នុងឈានមួយក្រុម ចែកក្នុងឈានមួយក្រុម នេះចាំហ៎សេនាង កណាបង ចរណៈ15ថាទាំងអស់គ្នាចរណៈ15 ចរណៈ15 ចែកជា3ក្រុម ចែកជា3ក្រុម ក្រុមសិលមួយក្រុម ក្រុមសិលមួយក្រុម ក្រុមព្រះសទ្ធមមួយក្រុម ក្រុមព្រះសទ្ធមមួយក្រុម និងក្រុមឈានមួយក្រុម និងក្រុមឈានមួយក្រុម ឥឡូវយើងចាប់អធិប្បាយណាក្រុមសិលហ្នឹងមាន4ថាមកក្រុមសិលមាន4 ក្រុមសិលមាន ក្រុមព្រះសទ្ធំមាន7 4ក្រុមព្រះសទ្ធមមាន7 ក្រុមឈានមាន ក្រុមឈានក្រុម 4 4បូកនឹង7ប្រមាណ 11 11បូកនឹងឈាន4ប្រមាណ 15 15ហៅថាចរណៈ10 15មានពួកសិលមានឥន្ទ្រីសង្វរៈសិល អូនឹកអត់តាទៅម្ដាយសាមើលអឺពូសិលមាន4គឺ ឥន្ទ្រីសង្វរៈសិល បដិមោកសិន ណា បដិមោកសង្វរៈ1 បដិមោកសង្វរៈឥន្ទ្រីសង្វរៈហើយ អីទៀត ដូចជាញានញានសង្វរៈអត់មាន អត់ទេអត់ទេអានោះអានោះទូសិលនេះ សតិសង្វរៈបង អាសតិសង្វរៈ សតិសង្វរៈ ស្អីទៀត ព្រះអង្គបរិបូរណ៍ដោយសិលភ្លេចអង្គសិលក្រុមព្រះសទ្ធមឥន្ទ្រីសង្វរៈ បដិមោកសិន បបរិមោកសង្វរៈឥន្ទ្រីសង្វរៈហើយសតិសង្វ ស រៈ តិនិងឥន្ទ្រីនឹងឯង អត់ហ្នឹង សតិនិងឥន្ទ្រីតែមួយទេ ណាអត់ចាំទេបង អត់ចាំទេបដិមោកសង្វរៈមួយ បរិមោកសង្វរៈ សតិសង្វរៈ សតិ មួយ សង្វរៈ អឺអឺខន្តិសង្វរៈមួយ ខន្តិសង្វរៈមួយ អឺបច្ចយៈសង្វរៈមួយអស់ច្រឡំបដិមោកសង្វរៈមួយ បរិមោក អឺសតិសង្វរៈមួយ ឥន្ទ្រីសង្វរៈ អា មួយសតិ អាជីវៈសង្វរៈមួយ អាជីវៈសង្វរៈមួយនិងបច្ចយៈសង្វរៈមួយទួណា ណា អូហើយបដិមោសង្វរៈតើដូចម្ដេចបដិមោសង្វរៈគឺយើងសង្រួមក្នុងសិលសិល5សិល8សិល10សិលរបស់សាមណេរ154សិក្ខាបទសិលរបស់ភិក្ខុ227ហើយសង្រួម ពាក្យថាសង្រួមគឺមិនប្រព្រឹត្តកន្លងនៅសិក្ខាបទដែលព្រឹត្តដ៏មានប្រភិព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យទ្រង់បញ្ញបញ្ញត្តិតុនឹងសង្រួមមកមិនប្រព្រឹត្តកន្លងណា កណា ហ្នឹងហើយមិនតកណាយើងប្រព្រឹត្តកន្លងឈ្មោះថាមិនសង្រួមនេះហៅថាសិលទី1ទី2ហៅថាសតិសង្វរៈសតិសង្វរៈហ្នឹងគឺបានដល់ការសង្រួមឥន្ទ្រីទាំង6ឬក៏យើងហៅឥន្ទ្រីសង្វរៈក៏បានហៅសតិសង្វរៈក៏បានចឹង កណា ទិសង្រួមឥន្ទ្រីទាំង6មានចក្ខិន្ទ្រីគឺភ្នែកសោតិន្ទ្រីគឺត្រចៀកខេនិន្ទ្រីគឺច្រមុះជីវហិន្ទ្រីគឺអណ្ដាត កាយយន្ទ្រីគឺកាយមនិន្ទ្រីគឺចិត្តចុះ ការសង្រួមដោយម្ដេចការមិនសង្រួមដោយម្ដេចអានេះយើងនិយាយសាសាសិនទេណាបើនិយាយឲ្យជ្រៅហ្នឹងតើតាបំបែកធាតុ5នៅក្នុងភ្នែកដែលជារូបបំបែកធាតុមួយនៅក្នុងភ្នែកដែលជាទូវិញ្ញាណបំបែក មโนក្នុងហត្ថយៈបំបែកមโนវិញ្ញាណក្នុងហត្ថយៈច្រើនណាស់លោកគ្រូ កណា អញ្ចឹងយើងថយក្រោយដើម្បីសម្រាប់អ្នកដែលបញ្ញាខ្សោយអាចស្ដាប់បានហើយយកទៅបដិបត្តិបន្តិចបន្តិចពាក្យថាចក្ខិន្ទ្រីធំខាងការឃើញរូបប្រចាំណាស្នាង ពាក្យថាចក្ខិន្ទ្រីគឺធំនៃការឃើញរូបភ្នែកវាទូចទូចមួយប៉ុន្តែវាឃើញវាដាក់រូបបានច្រើនណា បានច្រើន តាំងពីតូចមកវាភ្នែកយើងចេះពេញណាមើលរូបឃើញចេះពេញណាអាមិនចេះពេញនឹងឯងដែលព្រះអង្គហៅថាភាពជាធំនៃការឃើញធំណាស់ធំជាងមេឃធំជាងដីទៀតមើលកន្លែងណាក៏ក៏អត់ចេះពេញដែរ ម្ដាយចិញ្ចឹមកូនដេកមិនដែលបានពេញភ្នែកទេចឹងដេកភ្នែកសាយរហូត ទុកទុក អីពាក្យនេះល្អណាស់គ្រូ កណា មិនដែលដេកមិនដែលពេញភ្នែកទេវាភ្នែកតែវាចេះពេញ តែបាន ឯនេះ ពេញភ្នែក ដេកភ្នែកសាយ បានតែភ្នែកវាអត់ចាប់ពេញទេ ចេះពេញ បាទអាហ្នឹងអាហ្នឹងព្រមទទួលទេ ប្រូ ព្រមទទួលថាភ្នែកហ្នឹងមើលរូបអត់ចេះពេញទេណា កណា ហើយវាធំខាងឃើញដល់ពេលយើងសង្រួមគឺមិនកាន់យកនៅនិមិត្តនិមិត្តថាល្អថាស្អាតនេះជាដើម มันកាន់យកផ្ចាញ់ចនៈអនុផ្ចាញ់ កាន់ ចនៈ យកព្យញ្ជនៈអនុព្យញ្ជនៈថាសក់ស្អាតអឺរោមស្អាតស្បែកស្អាតរាងស្អាតថ្ពាល់ស្អាតច្រមុះស្អាតបបោមាត់ស្អាតគេចផុតទេណាស្ ដូ នេះ ស្អាតមកស្អុយទាំងអស់ គេចផុតទេ អត់ផុត បើបើគេចផុតអញ្ចឹងឯងឈ្មោះថាសង្រួមឬមិនសង្រួម អត់សម្រួម អត់សង្រួមទេ ចូលធំឬក៏ចូល ប៉ុន្តែចរណៈរបស់ព្រះអង្គហ្នឹងគឺព្រះអង្គលោកសង្រួម តិចជាង លោកសង្រួមដោយមិនកាន់យកអនុព្យញ្ជនៈទេអឺលោកសម្គាល់សញ្ញាថាមិនស្អាតសក់មិនស្អាតស្បែកមិនស្អាតអឺអឺរូបមិនស្អាតអីជាដើមកញ្ចក់មិនស្អាតម្រាមដៃមិនស្អាតបើមិនស្អាតយ៉ាងម៉េចបើឥឡូវស្លោះលោះឡើងសឡូនភ្លេងហីអាញោមតូចម៉ែតូច កណា អត់ស្អាតយ៉ាងម៉េចបើអាម្រាមដៃឡើងខ្លោត កណា កញ្ចក់ឡើងក្រហ ដូចបន្លា ម ក្រូច ដូចបន្លាក្រូចហើយបើបានប៉ះបងបន្តិចនឹងបងនៅព្រឺរោមព្រឺស្បែក បីតែមែនបង កាត់បៃទេអូមិនបានទេណា តូចខ្ញុំទៅហួសទៅក្នុងធំហើយអត់ចូលព្រៃប្រោះទេ មិន កូន ចូលញ៉ាំបាយទៅដល់កំពង់ធំញ៉ាំញ៉ាំបាយ អូសតកូនទេ បបោមាត់ក្រហមដូចចំពុះសេកថ្ងៃក្រោយជេរម្រាយឲ្យ ដោយ ឈ្ងុ សារ យ ការកៅធ្វើអញ្ចឹងហើយជេរក៏បរោះអូយ ដៃបបោះអែលថ្ងៃក្រោយច្បាច់កលៀនដាតផ្លិន លោកតាធ្លាប់ហើយចុះ បាត់ណារឿង បាទហើយលោកតាជួបខ្លួនឯង តាជួបហើយបានចង់ សាក់សៃរស់ យុទ្ធគ្នារហូត សើសើ ហើយបើប្រហោះដ្រូនសេះស្បែកជើង អូដ្រូនចេះវា ដ្រូនគេបោចបែកជើងព្រះអង្គតទៅស្មាតទុ រឿងវាពិតរត់ បិទពេកទ្រាំបាន គឺទៅធ្វើព្រះអង្គអស្ចារ្យណាឆ្ ណា កឹះហ្នឹងហើយឆ្កឹះដាក់ចំចំទៅបង ចំចំ ហើយនិយាយឲ្យស្ដាប់ប៉ុណ្ណឹងហើយកន្លែងហ្នឹងវាវា វាឲ្យញឹមអត់មានទ្រូមិនតិចរហង វាថាឯងយកដើមអញមិនក៏ដើមនិយាយថាអញមិនចាញ់ហើយអញនៅក្នុងឯងស្រេចហើយមែនទេ ណា អញនៅក្នុងខ្លួនឯងហើយហើយនិយាយដើមអញមិនក៏អញមិនមិនមិនព្រឺដែរដល់ស្ដាប់អញ្ចឹងទៅវាព្រឺខ្លះអត់អត់អត់លឹងទឺរឹងហ្មងមែនទេ ណា រឹងអាប៉េះហ្មង មានអ្នកវិភាគថាផ្លូវទៅនិព្វានដូចចុះនរកផ្លូវទៅនរកដូចឋានសួគ៌មានចម្រៀងមានរបាំមានស្អីរំរែកស៊ីផឹក មែនតើលោកតាដល់ពេលដើរមួយមិត្តភក្តិណាអូអញគ្មានតាណាទេអញមកមនុស្សទៀតកត់អត់អត់ធ្វើបនអត់ធ្វើទៀតស្អីក៏មិនធ្វើគិតពីសុបាយទេហើយហូមកមនុស្សមួយខាង ទៅឋានសួគ៌កំសត់ណាស់ទៅឋាននរកមានអ្នកកាប់ជ្រូកមានអ្នកបែងរបាំចម្រៀងអី ក សោះ ណាសង្វេកទៅកណាសង្វេកគាត់ថាបើគិតពីម៉ាម៉ានេះអត់ធ្វើទៀនអត់ធ្វើស្អីទាំងអស់គិតពីទៅហាអាបាយមុខហ្នឹងរហមក តែអត់ដឹងដូចយើងពីមុនមកដឹងដូចគាត់ដែរ ណា លូកក្តាមលូកកែបចូលសទូចអញ្ចឹងអាពាក្យថាសង្រួមចក្ខន្ទ្រីគឺមិនកាន់យកនៅអនុជនជាអ្នកថាស្អាតថាល្អថាស្រស់អីជាដើមណា កណា កណាថាស្អាតថាល្អថាស្រស់ជាដើមហ្នឹងឯងលោភៈក៏នឹងកើតក៏នឹងកើតឡើងឈ្មោះថាមិនសង្រួមហើយត្រជាត្រជាសំឡេងត្រជាហៅថាសោតិន្ទ្រីធំខាងការលឺពាក្យថាឥន្ទ្រីឥន្ទ្រីហ្នឹងប្រែថាធំណា បាទកណា ធំខាងការលឺហើយយើងមើលតាំងពីតូចមកយើងយើងលឺនឹងពេញតិចហើយឬនៅ នៅ អត់ទេអត់ចាស់ពេញទេហើយពាក្យថាសង្រួមមិនសង្រួមនេះគឺมันកាន់យកនៅអនុព្យញ្ជនៈរបស់សំឡេងសំឡេងពិរោះឬមិនពិរោះដល់ពីសំឡេងពិរោះទៅលោភៈកើតឡើងណា កណា គេច្រៀងមកព្រោះណែនដងហ្នឹងណាឃើញនេះយើងយើងចូលមកកន្លែងថាតើអ្នកស្ដាប់បទចម្រៀងនេះមានទោសអត់អញ្ចឹងហ៎ កណា ឃើញទេគឺវាកើតលោភៈកាលណាវាច្រៀងព្រោះតើវាកើតលោភលោភៈកាលណាច្រៀងអត់ព្រោះវាកើតតោ ទោសៈ ទោសៈអាលោភៈនិងទោសៈនឹងឯងនាំឲ្យវងវងវែងមោហៈក៏ចូលទៅជ្រុំជ្រែងចំពោះលោភៈជ្រុំជ្រែងចំពោះទោសៈឲ្យកើតឡើងកាន់តែមានកំកម្លាំងខ្លាំងណែអាលោភៈទោសៈមានកម្លាំងខ្លាំងហើយមោហៈវាឡើងផ្លែតពេញទេ អញ្ចឹងនៅក្នុងទ្វារភ្នែកក៏មានលោភៈទោសៈមោហៈនៅក្នុងទ្វារតិចក៏មានលោភៈទោសៈមោហៈអញ្ចឹងផុតអត់ អត់ផុត អត់ទេ ផុតពីអបាយអត់ អត់ ទៅបាយ យើង ប្រសាទតិច ស្ដាប់អញ្ចឹងទៅព្រឺស្រាវហ្នឹងណា ញើតបង អញើតទៅមក យើង ឃើញនៅមុខតែ ចុះសភាវៈហ្នឹងវាកើតចំពោះបុគ្គលមួយមួយគ្រប់គ្នាហ្នឹង ហ្នឹងហើយតែយើងអត់ មាន ដឹង អ្នកយើងអត់ដឹងអត់ដឹងថា ទី ត្រូវ គាត់ស្លាប់ពីមនុស្សមកជាមនុស្សវិញសឹងតែពិបាកមកអត់ បា បាន ព្រះអង្គលោកសម្ដែងថាកើតជាមនុស្សមកមនុស្សវិញដូចស្នែងគោហើយកើតជាមនុស្សទៅអបាយភូមិដោយរោងគោគោនេះគិតមើលមកដោយសារអីដោយសាររឿងតែទ្វារវិថីនេះឯង វាវិថី ណាអាយតនៈទាំង6នេះឯង6ខាងក្នុង6ខាងក្រៅនេះឯងហើយវាធ្វើបាបយើងរាល់ថ្ងៃហើយពាក្យថាសង្រួមគឺមិនកាន់យកនៅសំឡេងពិរោះមិនមិនពិរោះនេះដល់ចូលមេរៀនយើងគ្រាន់តែជាធាតុណាសំឡេងជារូបធាតុណា រូបធាតុ ជារូបធាតុធាតុនោះទីងណា មិនទី វាលឺហើយវាបាត់វាលឺហើយវាបាត់បើវាលឺហើយវាបាត់មិនទីមិនទីនៅពេលដែលគេជេរក្តីគេសរសើរក្តីបើឆាប់រនឹកឃើញភាពមិនទីហ្នឹងយើងធូរចិត្តដែរលោកគ្រូ កណា ធូរមកសាតើមិនទី ដោយសារយើង ឬក៏ពិចារណាថាបើគេជេរយើងគេនិយាយដើមយើងក៏យើងពិចារណាថានេះជាកម្មរបស់អាត្មាអញបានសុខក៏ជាកម្មរបស់យើង បានទុក្ខក៏ជាកម្មរបស់យើងអតីតជាតិនឹងយើងបានសាងអីខ្លះបានមកជួបអញ្ចឹងមកជួបទុក្ខលំបាក អតីហ្នឹងទៅ បធូរហើយបអតីតជាតិយើងបានសាងអីខ្លះបានតែមានឡានល្អមានផ្ទះថ្មល្អមានប្តីល្អមានប្រពន្ធល្អដោយអនាធិកសេដ្ឋីនេះសេដ្ឋីកូនរាសេដ្ឋីកូននាងឯងសំអានេះសំឯណាមិនមែនសរសើរឯណា សំ វាមកផ្សំ អង្គបុណ្យរៀបចំ បនរៀបចំអញ្ចឹងគឺយើងត្រេកអរនឹងបនតែយើងតក់ស្រុតនឹងបាបបើសិនជាផលបាបពេលមកយើងក៏ពិចារណាថាអញសាងបាបបានច្រើនទើបអញទទួលផលជាជាទុក្ខដល់ពេលយើងទទួលផលជាសុខក៏យើងពិចារណាបនបនរបស់យើងអញសាងបនបានច្រើនទើបនៅក្នុងជាតិនេះបានទទួលនូវសេចក្តីសុខច្រើនយើងពិចារណាតែប៉ុណ្ណឹងយើងអត់ យើងអត់ភ្លើតភ្លើនទេអីអញខំប្រឹងបំពេញបនតទៀតព្រោះនៅក្នុងអឺជាតិកំណើតដែលមិនទាន់អស់នេះរមែងទទួលសុខទទួលទុក្ខជាធម្មជាធម្មតា គិតចឹងមែនតើបង អូយើងអញ្ចឹងយើងគិតសមាធិយើងគិតត្រូវអញ្ចឹងយើងចាប់ផ្ដើមសង្រួមអាសង្រួមនេះសង្រួមភ្នែកនេះអតណ្ហាវាកើតទេដោយសារសញ្ញាឯងលោកគ្រូ កណា ដោយសារសម្គាល់សម្គាល់ល្អបើអត់មានសញ្ញាទៀតតណ្ហាកើតបានទេ អត់ ហឹមសញ្ញាសញ្ញាវេទនាផ្លុក តែមកដក សោយអារម្មណ៍ជាសុខឬជាទុក្ខ ចិត្តទុក ឬក៏ជាឧបេក្ខាកើតឡើងដោយសារសញ្ញាសម្គាល់បើសិនជាយើងគ្រាន់តែធ្វើទុកថាសញ្ញានេះក៏មិនទៀងដែរគ្រាន់គ្រាន់តែដឹងដឹងគ្រាន់តែដឹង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 ទៅបានហើយដឹងដឹងវិញ្ញាណក៏ដឹងមโนក៏ដឹងតែបើដឹងដល់មโนវិញ្ញាណចូលដល់តណ្ហាផ្លែតគេគិតថាគេបែងចែកថារូបនេះល្អរូបនេះមិនល្អជាដើមអញ្ចឹងឈ្មោះថាមិនសង្រួមនៅពេលដែលសង្រួមគឺយើងឃើញអាភាពមិនទៀងរបស់វាឃើញមិនទៀងឬមិនទៀង ឃើញមិនទៀងឬមិនទៀងអញ្ចឹងណា ណា អឺមកតើ កណាស្ដាប់តា គេព្រោះពេកទៅលោកបាត់ កណាស្ដាប់តា អមពេញជប់ណាណីហើយតាមិនមិនមានអត់ ឥឡូវយើងសង្ខេបណា ផ្ទះចៅតិចណា យើងសង្ខេបណា កណា ព្រោះអធិប្បាយណាព្រោះអធិប្បាយទៅអឺអត់មានពេលលេពីច្រើនណាអញ្ចឹងភ្នែកសង្រួមគឺมันកាន់យកនៅអនុព្យញ្ជនៈថាស្អាតថាមិនស្អាតទៅជាឮសូរសំឡេងថាព្រោះឬមិនព្រោះដកចេញណាដកដកចិត្តចេញមិនព្រោះមិនព្រោះព្រោះក៏ដោយមិនព្រោះក៏ដោយឲ្យទៅជាធម្មតា ច្រមុះដឹងក្លិនក៏ដូចគ្នាអណ្ដាតដឹងរសក៏ដូចគ្នា កាយដឹងផតពៈក៏ដូចគ្នាចិត្តដឹងនៅអារម្មណ៍ក៏ដូចគ្នាឲ្យឃើញជារបស់មិនទៀងឈ្មោះថាសម្រួមបើឃើញរបស់ទៀងហើយស្អាតក្នុងទ្វារទាំង6នេះឈ្មោះថាមិនសម្រួមទេការដែលសម្រួមឈ្មោះថាមានចរណៈមានចរណៈញាណមានវិចរណញាណគឺឃើញភាពមិនទៀងរបស់វានោះកើតបញ្ញានឹងកើតឡើងនឹងហៅថា សតិសង្វរៈហើយមួយទៀតអូសង្វរៈ5ញោមប៉ុន្តែយើងយកតែ4ទេព្រោះសិលយើងយកតែ4ណាអាត្មានេះដូចចង់ភាំងដែរកន្លែងហ្នឹងណាបដិមកសង្វរៈខណ្ឌអឺអឺសតិសង្វរៈ សតិសង្វរៈ ខន្តិសង្វរៈ សម្មា សមា អា ជិអាជីវៈសង្វ អាច រៈ អាចបដិមកសតិអាជីវៈអាជីវៈនិងការពិចារណាអាហារណាលោកគ្រូ កណា ណាអាអាជីវៈអាចការចិញ្ចឹមការចិញ្ចឹមជីវិតត្រូវអាជីវៈអាជីវៈសម្បារៈការចិញ្ចឹមជីវិតត្រូវការចិញ្ចឹមជីវិតត្រូវសម្រាប់អាកុហកវាចាកនៅចំនួន5ប្រ5ប្រការ ហើយខុសផ្លូវ អាសម្រាប់រូបសង្ឃ វាធ្វើ គឺចិញ្ចឹមជីវិតដោយចង្ហាន់បិណ្ឌបិណ្ឌបាតដោយសង្ខេបហ្នឹងគឺការចិញ្ចឹមជីវិតត្រូវ រៀងខុសខុសកន្លែងញ៉ាំបាយឡើយ ហើយដល់ពេលទី4គឺទី4គឺការពិចារណាបច្ច័យបច្ច័យ4ការប្រើប្រាស់បច្ច័យ4ប្រើប្រាស់បច្ច័យ4ណាយើងក៏ពិចារណាបានដូចគ្នាកុហកហ្នឹងណា កណា អឺប្រចាំប្រាស់បច្ច័យ4សម្លៀកបំពាក់មានប្រយោជន៍ត្រឹមណាអបាសិកានាង ណាព្រះអង្គណាកំពុងតែមើលបែបមិនអត់បានស្ដាប់ព្រះអង្គ សម្លៀកបំពាក់មានប្រយោជន៍ត្រឹមណាហ៎ ត្រឹមតា ត្រឹមតែអឺ ក្របដណ្ដប់ ក្រប បិទ ដណ្ដប់ បាំងគេខ្មាស់ការពារក្តៅត្រជាក់មូសបោម តែប្រយោជន៍វាត្រឹមហ្នឹងឯងការពារកុំឲ្យខ្មាស់គេការពារសម្ពោះរបោមមូសខ្យល់កម្ដៅថ្ងៃ Head southwest on National Road ហើយចង្ហាន់បិណ្ឌបាតប្រយោជន៍ត្រឹមណា ប្រយោជន៍ត្រឹមរំលត់វេទនាចាស់កុំឲ្យបង្កើតវេទនា កុំ ថ្មី ឲ្យកើតវេទនាថ្មីបំបត្តិនៅសេចក្តីស្រេក ឃ្លាន ស្រេកឃ្លានអាឆ្ងាញ់ក៏ប៉ុណ្ណឹងអាមិនឆ្ងាញ់ក៏ប៉ុណ្ណឹងនឹងឈ្មោះថាសង្វរៈអាមានមានការពិចារណាមានវិចារណញ្ញាណណាហើយទីសេនាសនៈមានន័យមានប្រយោជន៍ត្រឹមណា ប្រយោជន៍ត្រឹមតាការពារ ការពារកម្ដៅ កម្ដៅទឹកភ្លៀងការពារចោលក្មួយហើយ ជាជំនួសដល់ត្រជាក់ ការពារតិចការពារកម្ដៅការពារខ្យល់ព្យុះការពារដំណក់ទឹកភ្លៀងការពារបើសិនជាអត់មានទីសេនាសនៈទេរបស់របរនៅផ្ទះហ្នឹង ខ្ទេចខ្ទី វានៅអត់ អត់នៅទេ ភ្លៀងមកទៅទឹកអស់ហើយ អស់ខូចអស់ ណាខូចអស់រលួយអស់អញ្ចឹងទីសេនាសនៈនឹងឯងដែលព្រះអង្គសម្ដែងថាអ្នកកសាងទីសេនាសនៈនឹងបានផលបានអានិសង្សច្រើនជាងជាងគេបង្អស់បើព្រោះពីការពារបានសពហ៎បានសេចក្តីសុខឧបមាថានេះទីសេនាសនៈដែលឡាននេះបើសិនជាយើងអត់មានទីសេនាសនៈនឹងយានយន្តនេះយើងចេញពីភ្នំមកប្រហែលថ្ងៃបានមកដល់នេះបើដើរវិញណាលោកគ្រូ កណា ពិបាកអេ បា ពិបាកត្រូវកម្ដៅថ្ងៃផងត្រូវភ្លៀងផងត្រូវខ្យល់ផងត្រូវសម្ផស្សរបោមមុខខំទៅរំបានមកដល់ហ្នឹងគឺលំបាកខ្លាំងអញ្ចឹងងាយស្រួលណែអ្នកឲ្យយានឈ្មោះថាឲ្យសេចក្តីសុខគ្រប់យ៉ាងណែអ្នកឲ្យយានហ្នឹងឯងកើតជាតិណាណាអឺសម្បូរឈានណា កណា សម្បូរអភិញ្ញាក៏ជាតិណាណាសម្បូររិទ្ធណា អ្នកឲ្យយានណាញោម កណា ញោមអឺរ៉ាអ្នកឲ្យយានណាសម្បូររិទ្ធណាស់សម្បូររិទ្ធចាស់ហោះហើរស្ដេចចក្រពត្តិណាបើសិនជាមិនអស់មិនទាន់អស់ជាតិដំណើរហ្នឹងណាអាចកើតជាស្ដេចចក្រពត្តិបានដោយងាយដោយអំណាចនីតិសេនាសនៈគឺឲ្យយានណាអ្នកឲ្យបាយឈ្មោះថាឲ្យកំកម្លាំងអ្នកឲ្យសម្ពុតឈ្មោះថាឲ្យពោះសម្បល់សម្បល់កាយអ្នកឲ្យយានឈ្មោះថាឲ្យសេចក្តីសេចក្តីសុខអ្នកឲ្យប្រទីបឈ្មោះថាឲ្យច ចា ចក្ខុគឺភ្នែកបើឲ្យភ្នែកទឹកណា កណា ទៅមកផ្នែកមក អូ ផ្នែក អត់តចូលណាគ្រូអូនជូលីអត់បានរៀនទេថ្ងៃហ្នឹងមកក្តៅខ្លួនតែអូនទីរៀនតែគ្រូ ហើយគេលៀនអភិសជ្ជៈថ្នាំកែរោគតើមានប្រយោជន៍ត្រឹមណា ប្រយោជន៍ធំព្យាបាលជារោគ បំបត្តិ បំប នៅ ត្តិ វេទនាដែលកើតឡើងខ្លាំងឲ្យថយមកវិញតើយើងប្រើប្រាស់ថ្នាំហ្នឹងវាជាវាវាជាដាច់ឬក៏វាវាថយទេ អូ វាគ្រាន់តែថយទេវាអត់ជាដាច់ទេ ម៉ែអូនទីអត់ចូលរៀនទេណាគ្រូអនឡាញវាចាំមកឡើង6ជាងហើយឥឡូវហើយនៅឲ្យបញ្ញាប់ឡើងទៅរៀនណា នេះចប់អឺអឺសិលទាំង4ណាគ្រូ កណា សិលទាំង4ហើយព្រះសទ្ធំមានប៉ុន្មានមិញ ព្រះសទ្ធមាន7 មាន7មករាប់សាមើលមិនគ្រូ ព្រះសទ្ធម ដឹកសិលដល់វិញមកសទ្ធា សទ្ធាអឺ សតិ សទ្ធាសតិវិរ ហិ យៈ ហិរិ ហិរិអតបៈ អតបៈវិរិយៈ វិរយៈ ពហុសច្ចៈ អពហុសច្ចៈកណា អីទៀតគ្រប់7ហើយ គ្រប់ហើយ សទ្ធាសតិហិរិអតបៈពហុសច្ចៈវិរិយៈបញ្ញ ប ប ញ្ញា ញ្ញា7ណា កណា សទ្ធាសតិហិរិអតបៈពហុសច្ចៈវិរិយៈបញ្ញាចាំមើលតើយើងមានព្រះសទ្ធំនៅក្នុងខ្លួនអត់រាល់ថ្ងៃសទ្ធាយើងមានឯណា មានក្តុបក្តុប មាន ដូចដូចកំពង់ធំហ៎ ដល់ហើយបងធំ ចាក់ឡើងដែរអឺម៉ែតូចសទ្ធាមានឯណារាល់ថ្ងៃសទ្ធាមានប្រមាណសទ្ធាក្នុងពុទ្ធសាសនាសទ្ធាមានប្រមាណពូ មាន7 មានមានបួន កម្មសទ្ធា កម្មសទ្ធា វិបាកសទ្ធា តថាតថា កម្មសទ្ធាកម្ម តថា កម្ម តថាកតពោធិសទ្ធា កម្មសកតាសទ្ធាតថាគតពុទ្ធិ សទ្ធា ចឹងកម្មសទ្ធាជឿកម្មជឿផលហើយជឿអំពើល្អអំពើអាក្រក់អីរាល់ថ្ងៃ ជឿ អូយកបានព្រះសទ្ធមួយអាជឿពេញច្បាស់100%ហើយណាចឹងបានជាគេប្រមូលធ្វើទៀនធ្វើអីមកខ្ញុំចូលផ្លាស់ផងជឿហើយណាអូដល់កន្លែងហូប ដល់កន្លែងបាយ ចាស់ស្កប់សិនសូមអនុមោទនី វិបាកសទ្ធាជឿផលកម្ម